ហើយជាពិសេសទៅទៀតគឺយើងនឹងធ្វើឲ្យមានការសហប្រតិបត្តិការរវាងស្ថាប័នរដ្ឋស្ថាប័នផ្សេងៗទៀតដែលព័ន្ធនឹងកម្មសិទ្ធិបញ្ញារួមទាំងការសហប្រតិបត្តិការជាលក្ខណៈអន្តរជាតិជាមួយនឹងស្ថាប័នផ្សេងៗបាទដូចជាបងឡើងថ្មីមកបានឡើងមុននឹងបន្តិចថាកម្មសិទ្ធិបញ្ញាគឺមានសារៈសំខាន់ណាស់ក្នុងការរៀនឲ្យយល់ដឹងអំពីបាទសហគ្រិនដូចជាចាស់សហគ្រិនចំនួនអញ្ចឹងឃើញថានៅពេលបច្ចុប្បន្នក៏មានការខ្លាយបន្លំម៉ាស់ដូចជាបាទកូនដូចជាអីជាដើមតើក្នុងនាមបងជាវិទ្យាសាស្ត្រមួយនឹងអាចជំរុញឬក៏យ៉ាងម៉េចដែរដើម្បីព្រោះថាដឹងថាយើងបច្ចុប្បន្នមានសង្គ្រាមជាមួយសៀមគឺថាដោយបងប្អូនជាខ្មែរគាត់ធ្វើកិច្ចការមិនប្រើប្រាស់របស់សៀមហើយผมឃើញថាប្រជាពលរដ្ឋមួយចំនួនគាត់មានការយល់ដឹងទូទៅនៅតាក់ទងបាកូដក៏ដូចជាតំណែងស្គាល់គុំសាសរបស់យើងបាទតាក់ទងទៅនឹងសារៈសំខាន់នៃកម្មសិទ្ធិបញ្ញានេះគឺយើងខ្ញុំមានបំណងនឹងធ្វើម៉េចឲ្យជាពលរដ្ឋយើងយល់ច្បាស់អំពីកម្មសិទ្ធិបញ្ញាជាកម្មសិទ្ធិបញ្ញាជួនកាលវាជារឿងទូចមួយជា trademark ទូចមួយប៉ុន្តែបើសិនជាវាជា trademark ល្បីមួយវាអាចមានតម្លៃថ្លៃរាប់រយលានដុល្លារឧទាហរណ៍ Apple អញ្ចឹងគាត់តែ trademark រូបថ្លៃប៉ោកាត់មកជាដល់វានឹងមានតម្លៃរាប់រយលានដុល្លាររាប់ billion ដុល្លារអញ្ចឹងសំខាន់គឺឲ្យជាពលរដ្ឋយល់ដឹងអំពីសារៈសំខាន់នៃកម្មសិទ្ធិបញ្ញាហើយទី2ប្រជាពលរដ្ឋជាទី1ហើយទី2អ្នកអនុវត្តច្បាប់ជាអ្នកអនុវត្តច្បាប់គឺឲ្យគាត់យល់អំពីសារៈសំខាន់នៃកម្មសិទ្ធិបញ្ញាដែរថាកម្មសិទ្ធិបញ្ញាមានតំណែងដូចតែដែរទៅនឹងការអនុវត្តសេដ្ឋកិច្ចការអនុវត្តពាណិជ្ជកម្មនិងការអភិវឌ្ឍនៅធុរកិច្ចផ្សេងៗចំពោះការคล้ายម៉ាកយើងឃើញជាច្រើនទោះជាពិសេសជាម៉ាកដែលល្បីៗគឺសមាគមនឹងជំរុញវាស្ថិតក្នុងវិរៈដែលខ្ញុំធ្វើការផ្លាស់ចិត្តដែរគឺជំរុញការអនុវត្តច្បាប់អញ្ចឹងក្នុងករណីថាមានការរំលោភបំពានម៉ាកយើងនឹងធ្វើអាចធ្វើជាវេទិកាដើម្បីទទួលយកពីធាតុចូលពីវិស័យឯកជននានាអ្វីដែលជា concern របស់គាត់ជាកង្វល់របស់គាត់ថាតើប៉ះពាល់គាត់វាមិន